គុណអ្នកទាំងអស់ហើយថ្ងៃនេះដែរប្រហែលជាថ្ងៃចុងក្រោយរបស់ខ្ញុំដែលខ្ញុំមើលផុសវីដេអូនេះដែរហើយខ្ញុំត្រូវការលោកកុំព្យូទ័រជាបន្តហើយអរគុណមែនតើអូយខ្ញុំដឹកបានប្លុកមកនេះបានមើលវីដេអូសោះខ្ញុំចេះមែនអូខេអរគុណអ្នកទាំងអស់គ្នាហើយថ្ងៃនេះគឺអាចថាជាថ្ងៃដែលខ្ញុំផុសវីដេអូចុងក្រោយចុះអូខេបាយបាយអ្នកទាំងអស់គ្នា Mandy's on the